รุมเพิ่มปรุงเพิ่มปีตะดาโคป้าชองผลัดปีตะดาโคสดมวยร้อยพีร้อยจะจะรุมอวสานโตหนึ่งกอดฉับสัยจุ่มปูโลกมิจันท้าบานชนะเป็นรางวัลปีพบโลกจีเมกเตสเตชอลลอบพอดประจำชนะปีปอนด์ดับประบุนปีกัมวิธีประกวดประเจนระเบยหนึ่งทอมกุมรัฐปีพบโลกจะคือครองจุ่มน้ำไปกับเพียบคือบุญปอนในแอนน็อกสำหรับเมกเตสเตชอลได้บ้านโจรมประกวดประเจนหมอกปีจุ่มเวงปีพบโลกยงแต้มการบัญชีปีกระทรวงเตชอลบ้านดังแท้การโจรมประกวดประเจนกุมรัฐปีพบโลกโลกมีจันแท้ตระบานเชื่อระดอยเตชอลได้ทั่วดำนาขนมอมลองเปลปีตะใบขายจมวยกดโลกมีจันแท้บ้านพยิวเตชอลบ้านหากัดแท้โลกแจกជាមគ្គទេសទេសចរនៅខេត្តសៀមរាបដែលទទួលបានពានរង្វាន់មាសនេះដោយលោកត្រូវបានវាតម្លៃថាមានភាពរស់រាយរាក់ទាក់មានចាំមិនគិតពីភាពនឿយហត់និងមិនមានភាពល្អកកជាមួយភ្ញៀវម្ដងណាឡើយក្រសួងទេសចរក៏បានធ្វើការកោតសរសើរនៅជោគជ័យនេះដែលបង្ហាញពីមោទកភាពដល់ប្រជាជនកម្ពុជាក៏ដូចជាមគ្គទេសទេសចរជាកត្តាជំរុញដ៏មានប្រសិទ្ធភាពបំផុតក្នុងការទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិចាទៅទស្សនាជាមួយនឹងកន្លែងផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងបាទមើលទៅលោកមេចន្ទាតាមរយៈរូបភាពនេះប្រិមិត្តឃើញទេបាទគឺការស្រអែមខ្មៅស្រស់តែម្ដងហើយញឹមប្រព្រឹមប្រព្រាយបាទគឺគួរឲ្យចូលចិត្តហើយជាលក្ខណៈធម្មជាតិរបស់គាត់ដែលជាមនុស្សរស់រីរាក់ទាក់ផងនោះហើយគាត់បានคลายទៅជាមគ្គុទ្ទេសវិជ្ជាជីវៈតែម្ដងប្រចាំនៅឯក្រុងសៀមរាបជាពិសេសគឺទឹកដីអង្គរអ្នកណាក៏ស្គាល់លោកមេចន្ទាដែរដែលរហ័សនាមគាត់គឺ Mr. Jack Mr. Jack បាទគេគ្រប់គ្នាគឺកោតសរសើរគាត់មែនទែនទាំងមគ្គុទ្ទេសខ្មែរយើងដទៃទៀតជាមួយនឹងភ្ញៀវទេសចរជាច្រើនរយពាន់នាក់ដែលបានទៅទស្សនានៅឯអង្គរហើយបានស្ថិតក្រោមការណែនាំជាមគ្គុទ្ទេសរបស់គាត់នេះគឺថាកោតសរសើរមិនដាច់ពីមាត់ហើយថ្មីថ្មីនេះគាត់បានចូលរួមបាទប្រគួតលំដាប់ពិភពលោកតែម្ដងខាងមគ្គុទ្ទេសដែលល្អបំផុតដែលភាសាអង់គ្លេសថាកម្មវិធីនោះគឺ Wanderlust A Gold World Tour Guide Award 2019បាទអញ្ចឹងនៅក្នុងការប្រកួតលំដាប់ពិភពលោកនេះគាត់ជាប់លេខ1តែម្ដងបាទគឺល្អបំផុតនៅក្នុងចំណោមប្រជា4000មគ្គុទ្ទេសទេសចរដែលបានចូលរួមប្រកួតអញ្ចឹងអបអសាទរលោកមិស្ចន្ទានេះគឺជាមោទនភាពមួយបាទរបស់កម្ពុជាដែលយើងមានធនធានមគ្គុទ្ទេសដ៏ល្អបាទហើយដែលមានសមត្ថភាពពេញលេញក្នុងការបម្រើដល់សេវាបាទសេវាមគ្គុទ្ទេសទៅដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិរបស់យើងផងដែរបាទចា៎ហើយក្នុងនោះផងដែរនឹងខ្ញុំក៏សូមចូលរួមដល់ជាពិសេសគឺវិស័យទេសចរនៅកម្ពុជាឃើញថាប្រទេសកម្ពុជាយើងជាប្រទេសមួយដែលសម្បូរទៅដោយតំបន់ទេសចរជាច្រើនមានទាំងតំបន់ទេសចរបែបប្រវត្តិសាស្ត្របែបវប្បធម៌ដូចជាបែបកែច្នៃនៅរមណីយដ្ឋានធម្មជាតិជាច្រើនដូច្នេះហើយគឺថាលោកបានឈ្នះពានរង្វាន់ពិភពលោកនេះគឺជាភាពល្បីល្បាញមួយមិនត្រឹមតែរូបលោកផ្ទាល់ក៏ដូចជាកេរ្តិ៍ឈ្មោះកម្ពុជារបស់យើងនៅលើឆាកអន្តរជាតិទន្ទឹមនឹងនេះប្រជាជនខ្មែរយើងគឺដូចជារូបភាពនៅតាមតំបន់ប្រាសាទមួយចំនួនដូចជាពិសេសគឺចាស់គឺរូបព្រំមក4ដែលបង្ហាញអំពីស្នាមញញឹមភាពរស់រាយរាក់ទាក់បង្ហាញអំពីលក្ខណៈទន់ភ្លន់សុជីវធម៌ល្អរបស់ខ្មែរដូច្នេះខ្ញុំសូមសំណូមពរដល់ប្រជាពលរដ្ឋខ្មែរយើងគឺលក្ខណៈមួយដែលខ្មែរមានគឺការសំពះដូច្នេះហើយតទៅនឹងការសំពះមិនត្រឹមតែសំពះជនជាតិដូចគ្នាដូចជាបង្ហាញនៅវប្បធម៌ដ៏ត្រជាក់ត្រចង់របស់យើងឲ្យបរទេសគាត់បានស្គាល់ការសំពះគឺមានន័យថាការគោរពការឲ្យតម្លៃហើយបង្ហាញអំពីភាពថ្លៃថ្នូរផងដែរដូច្នេះយើងទៅណាមកណាយើងកុំចោលនៅលក្ខណៈវប្បធម៌របស់ខ្មែរយើងកុំឲ្យថាខ្លាចលោថាគេច្រឡំជាមួយនឹងជាតិសាសន៍មួយណាអញ្ចឹងយើងជាម្ចាស់បព្វធម៌ម្ចាស់របស់គួរតែរក្សាឬជាអភិរក្សនិងបន្តអភិវឌ្ឍក៏ដូចជាតម្លៃរបស់ខ្លួនចាគ្រប់ពេលវេលាទាំងអស់យើងទៅចាំបានទេប្រិយមិត្តទាំងអស់គឺព្រះភ័ក្រដ៏ល្អផុសផង់របស់សម្តេចព្រះវររាជបិតាជាតិខ្មែរគឺសម្តេចតានរោត្តមសីហនុទោះបីជាព្រះអង្គមានព្រះវត្តមាននៅទីណាក៏ដោយបាទប្រិមិត្តកូនចៅជាប្រជារាស្ត្រគឺសង្កេតឃើញថាញញឹមហើយសំពះជានិច្ចសំពះញញឹមហើយទេះដៃចា៎កូនចៅចាទួតបាទអញ្ចឹងហើយគឺថាយើងមិនអាចចោលបានទេនៅកាយវិការគំនប់ដ៏ល្អប្រពៃគឺការញញឹមហើយនឹងការលើកដៃសំពះជាការគួរសមនេះបាទ